មានអីដែលល្អជាងការរស់នៅជាខ្លួនឯងហ៎សម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំមានមោទនភាពមែនតើដែលខ្ញុំអាចរស់នៅជាខ្លួនឯងបានខ្ញុំអាចជំនះឧបសគ្គជាច្រើនដើម្បីបានរស់នៅជាខ្លួនឯងរហូតដល់មនុស្សជំនាញខ្លួនខ្ញុំបដូរពីការរើសអើងទៅជាការទទួលស្គាល់នៅភាពពិសេសរបស់ខ្ញុំដែលខ្ញុំរស់នៅជាខ្លួនឯងហើយតើអ្នកទាំងអស់គ្នាបានរស់នៅជាខ្លួនឯងហើយនៅហើយតើពាក្យថារស់នៅជាខ្លួនឯងរបស់អ្នកទាំងអស់គ្នាមានន័យដូចម្ដេចខ្ញុំមានភាពក្លាហានហើយខ្ញុំបានបញ្ចេញនៅអ្វីដែលជាភាពពិសេសរបស់ខ្ញុំនៅក្នុងខ្លួនខ្ញុំទៅដល់ប្រិមត្តរបស់ខ្ញុំនិងអ្នកគ្រប់គ្រងរបស់ខ្ញុំហើយខ្ញុំគិតថាបើសិនជាអ្នកទាំងអស់គ្នារស់នៅជាខ្លួនឯងប្រហែលជាមានភាពក្លាហានដូចខ្ញុំឬក៏ប្រកែកជាខ្ញុំផងក៏ថាបានដែរមួយវិញទៀតយើងមានសិទ្ធិនៅក្នុងការដែលយើងរើសមនុស្សដែលខ្លួនឯងស្រឡាញ់ស្របទៅតាមបេះដូងខ្លួនឯងអូខេចូលដល់សាច់រឿងខ្ញុំវិញវីដេអូនេះខ្ញុំចង់និយាយចែករំលែកទៅដល់បងប្អូនអ្នកគ្រីដែលជាអ្នកដែលស្រឡាញ់ភេទដូចគ្នានិងបងប្អូនដែលធ្លាប់រើសអើងនិងកំពុងតែរើសអើងអ្នកដែលស្រឡាញ់ភេទដូចគ្នាថាអ្នកស្រឡាញ់ភេទដូចគ្នានិងអ្នកដែលមិនស្រឡាញ់ភេទដូចគ្នាពួកយើងទាំងអស់គ្នារស់នៅក្នុងពិភពលោកដ៏ស្រស់ស្អាតនេះគឺមានសិទ្ធិនៅក្នុងការរស់នៅដូចគ្នាមានសិទ្ធិនៅក្នុងការទទួលយកនៅចំណេះដឹងមានសិទ្ធិនៅក្នុងការផ្ដល់នៅមតិយោបល់នៅគ្រប់ទីកន្លែងនៅគ្រប់ស្ថានភាពហើយខ្ញុំគិតថាអ្នកដែលស្នេហ៍ភេទដូចគ្នាគាត់មានសិទ្ធិនៅក្នុងការទទួលនៅឱកាសការងារល្អល្អពិសេសមានសិទ្ធិនៅក្នុងការបញ្ចេញនូវសមត្ថភាពនិងវិជ្ជាជីវៈរបស់ពួកគាត់អញ្ចឹងតោះយើងនាំគ្នាលុបបំបាត់ការរើសអើងនិងផ្ដល់ឱកាសការងារជូនទៅដល់អ្នកដែលស្នេហ៍ភេទដូចគ្នាឲ្យបានច្រើននៅក្នុងប្រទេសកម្ពុជានិងនៅលើសកលលោកខ្ញុំTing Tong ជាសិល្បករកម្ពុជាខ្ញុំមានមោទនភាពដែលខ្ញុំរស់នៅជាខ្លួនឯងចូលអ្នកទាំងអស់គ្នាវិញ